មុនទីសម្រាប់ព្យាបាលអន្តរជាតិក្រុងព្រះសីហនុរងការរិះគន់ពីក្រុមគ្រូសាជនរងគ្រោះក្រោយសម្រាប់កូនបណ្ដាលឲ្យស្លាប់ម្ដាយថ្មីថ្មីនេះមានការជជែកវែកញែកពីមហាជនជុំវិញការសម្រាប់កូនបណ្ដាលឲ្យស្លាប់ម្ដាយចាល់កូននឹងប្ដីទាំងនោះក្មេងវ័យលោករឿនភេរ៉ាត្រូវជាស្វាមីសពជន់រងគ្រោះបានរៀបរាប់ទាំងសោកស្ដាយភរជិយសម្រាប់កូនស្លាប់នៅមន្ទីរពេទ្យអន្តរជាតិក្រុងព្រះសីហនុប្រាប់អ្នកសារព័ត៌មាននៅថ្ងៃទី7 កាលពីថ្ងៃ5ខែឆ្នាំ2023នេះថាមុនពេលកើតហេតុនៅវិលៀមម៉ង4:30នាទីព្រឹកភរិយារបស់លោកដែលជាជន់រងគ្រូបានឈឺពោះធ្លាក់ឈាមតាច់ទួចរួចក៏បានបញ្ជូនមកសម្រាប់កូននៅមន្ទីរសម្រាប់ជាបាល់អន្តរជាតិក្រុងព្រះសីហនុពេលមកដល់ក្រុមគ្រូប៉ែតបានពិនិត្យឃើញថាជន់រងគ្រូបានបាក់ស្បូនរៀបចំសម្រាលក្រោយមកក្រុមគ្រូប៉ែតក៏បានប្រាប់ទៅជន់រងគ្រូ ឲ្យព្យាយាមប្រឹងដើម្បីសម្រាប់កូនគ្រូពេទ្យបានប៉ះប្រាប់មុខភារយារបស់លោកឲ្យប្រឹងព្យាយាមសម្រាប់កូន៤ទៅ៥ដងតែទីរុណូតែມັນអាចកើតប្តីជនរងគ្រោះបន្តថាជនរងគ្រោះបានខំប្រឹងសម្រាលទាំងទឹកមុខផ្លិចផ្លាំងហើយក៏បាត់ຫມត់ឈឹងនិយាយលែងចេញតែម្ដងទៅលោកសង្កត់ធ្ងន់ថាក្នុងនាមជាគ្រូពេទ្យមានប័ណ្ណពិសោធន៍សម្រាប់កូនពេលនោះបើដឹងថាភារយារបស់លោកគាត់មិនអាចសម្រាលកូនបានគួរណែនាំតែរកវិធីសាស្ត្រដើម្បីជួយជនរងគ្រោះ ដោយជាការវះកាត់ជាដាមក្រោយពីជន់រងគ្រោះស្ងាត់មាត់ឆឹងអ្នកគ្រូពេទ្យបានប្រាប់ថាទោះតែបូមកូនចាញ់ទៅបានធូភ្លៀមនោះក្រុមគ្រូពេទ្យបានបូមទីរុះនោះចេញពីផ្ទៃមដាយបានដល់ជោគជ័យក៏ប៉ុន្តែជន់រងគ្រោះហាក់នៅតែមិនធូរស្រាលនោះឡើយមានអ្នកថាកំពុងខ្សោយបាត់បង់សមរម្យតែម្ដងក្រោយពីបាត់មាត់អស់5នាទីក្រុមគ្រូពេទ្យបានសម្រេចបញ្ជូនជន់រងគ្រោះស្ងគ្រោះនៅមន្ទីរពេទ្យបងឯកខេត្តព្រះសីហនុដែលពលរដ្ឋនិយមហៅថាពេទ្យចំការជែក នៅវេលាម៉ោងជើង5ព្រឹកហើយរហូតមកដល់ម៉ោង6ព្រឹកស្ត្រីជន់រងគ្រួបបានស្លាប់បាត់បង់ជីវិតតែម្ដងទៅលោករឿនភេរាបន្តទៀតថាលោកមិនអស់ចិត្តទេចំពោះរឿងនេះក្រោយរៀបចំសពភររាជរបស់លោករុចរាល់លោកនឹងដាក់ពាក្យបណ្ដឹងដើម្បីឲ្យអ្នកច្បាប់ជួយរកយុទ្ធធម៌ជូនដល់ភររាជរបស់លោកដែលបានចែកឋានទៅបច្ចុប្បន្នសពជន់រងគ្រួបត្រូវបានក្រុមគ្រូសាយកទៅធ្វើបွန်តាមប្រពៃណីនៅភូមិ5សង្កាត់4 ក្រុងនឹងខេត្តព្រះសីហនុជុំវិញករណីស្លាប់សត្រីជនរងគ្រោះដែលសម្រាកកូននៅមន្ទីរសម្រាប់ព្យាបាលអន្តរជាតិក្រុងព្រះសីហនុក្រមអ្នកសារព័ត៌មានរបស់យើងបានចុះទៅដល់ទីតាំងកន្លែងសម្រាកកូនហើយសុំការបំភ្លឺពីក្រុមគ្រូពេទ្យតែគ្មានអ្នកបំភ្លឺនោះទេកាត់ត្រឹមម៉ោង3:00នាទីល្ងាចថ្ងៃទី7ខែសីហាឆ្នាំ2023នេះក្រមអ្នកសារព័ត៌មានរបស់យើងរងចាំការបកស្រាយបំភ្លឺពីមន្ទីរសម្រាប់ព្យាបាលអន្តរជាតិក្រុងព្រះសីហនុ រៀងរាល់ម៉ោងធ្វើការដែលមានលេខទូរស័ព្ទនៅលើអេក្រង់ទូរស័ព្ទឆ្លាក់រិតនឹងយុវជនការពីសន្តិភាពនេះសូមអរគុណ